សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតយើងមកដល់ unit 3 ហើយ unit 3 ម្ដងនេះគឺយើងនិយាយអំពី past simple គឺយើងនិយាយអំពីអតីតកាលធម្មតាចូលមកដល់ចំណុចទី1របស់យើងគឺយើងនិយាយអំពី past simple form គឺយើងនិយាយអំពីទម្រង់នៃអតីតកាលធម្មតាដែលទម្រង់នៃអតីតកាលធម្មតារបស់យើងគឺយើងមានពីរជាមួយនឹង to be ហើយនឹង verbs យើងមកនិយាយជាមួយនឹង to be មុនសម្រាប់ positive sentence នៃទម្រង់ to be គឺ subject plus was ឬក៏ were plus blah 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 ឧទាហរណ៍នៅខាងក្រោម The weather was good yesterday The weather was good yesterday ម្សិលមិញអាកាសធាតុល្អណាស់ The weather is subject was good yesterday គឺជា object ដល់ negative sentence subject plus was not ឬក៏ were not plus object ឧទាហរណ៍នៅខាងក្រោមនេះ The weather was not good yesterday The weather was not good yesterday កាលពីម្សិលមិញអាកាសធាតុមិនល្អសោះ The weather is subject was not good yesterday គឺជា object សម្រាប់question was ឬក៏ were plus subject plus blah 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 question mark ម្ដងនេះគឺយើងគ្រាន់តែដូរ was ឬក៏ were យកមកដាក់មុខទេនៅខាងក្រោម was the weather good yesterday was the weather good yesterday តើកាលពីម្សិលមិញអាកាសធាតុល្អទេ was the weather is subject good yesterday គឺជា object plus question mark ចូលមកដល់ verb ទម្រង់ជា verb subject plus verb add ed ឧទាហរណ៍ខាងក្រោម she worked yesterday she គឺជា subject worked គឺជា verb បន្ថែម ed yesterday ចូលដល់ negative sentence subject plus did not plus verb base form គឺជា verb ទម្រង់ដើមឧទាហរណ៍ខាងក្រោម she didn't work yesterday នាងមិនបានធ្វើការទេកាលពីម្សិលមិញ she គឺជា subject didn't គឺជាអក្សរកាត់នៃ did not work ទម្រង់ដើម yesterday ចូលមកដល់ question did plus subject plus verb in the base form plus question mark so យើងមកឧទាហរណ៍អស់គ្នា did she work yesterday តើនាងធ្វើការទេកាលពីម្សិលមិញ did she គឺជា subject work គឺជា base form គឺជាទម្រង់ដើម yesterday question mark អូខេយើងចូលដល់ចំណុចទី2យើងនិយាយអំពី meaning of past simple គឺមានន័យថាអត្ថន័យរបស់អតីតកាលធម្មតាចូលមកដល់ meaning ទី1 we use the past simple with finished action or habit in the past when we have a finished time word yesterday last week at 2 o'clock in 2003 យើងប្រើ past simple ជាមួយនឹងសកម្មភាពដែលបានបញ្ចប់ឬក៏ជាទម្លាប់ពីអតីតកាលនៅពេលដែលយើងប្រើពាក្យបញ្ចប់ដោយពាក្យ yesterday កាលពីម្សិលមិញ last week សប្តាហ៍មុន at 2 o'clock នៅម៉ោង 2 រសៀល in 2003 នៅក្នុងឆ្នាំ 2003 យើងមកឧទាហរណ៍អរគ្នា I went to the cinema yesterday ខ្ញុំបានទៅរោងកុនកាលពីម្សិលមិញឧទាហរណ៍មួយទៀតគឺ We spent a lot of time in Japan in 2007 ពួកយើងប្រើចំណាយពេល
ច្រើននៅក្នុងប្រទេសជប៉ុននៅក្នុងឆ្នាំ2007ដល់ទី2 we use past simple with finished action or habit in the past when we know from a general knowledge that the time period has finished. This include when the person we are talking about is dead. យើងប្រើ past simple ជាមួយនឹងសកម្មភាពឬក៏ជាទម្លាប់ដែលបានបញ្ចប់ពីអតីតកាលនៅពេលដែលចំណេះដឹងទូទៅនៅក្នុងរយៈពេលដែលបានបញ្ចប់នេះរាប់បញ្ចូលទាំងពេលដែលមនុស្សយើងកំពុងនិយាយនឹងត្រូវបានស្លាប់ទៅហើយឧទាហរណ៍ Leonardo paints the Mona Lisa Leonardo បានគូររូបរបស់ Mona Lisa ដល់ទី3 we use past simple with finished action or habit in the past that we have introduced with the present perfect or another tense. This is sometimes called details of new. ពួកយើងប្រើ past simple ជាមួយនឹងសកម្មភាពឬក៏ជាទម្លាប់បានពីអតីតកាលដែលបញ្ចប់ពីអតីតកាលដែលយើងបានប្រាប់ជាមួយនឹង present perfect ឬក៏ tense ផ្សេងៗទៀតនេះជួនកាលត្រូវបានហៅថាជាព័ត៌មានលម្អិតឧទាហរណ៍ I've been on holiday. I went to Spain and Portugal. I've been on holiday. I went to Spain and Portugal. ខ្ញុំបានទៅប្រទេសអេស្ប៉ាញនិងប្រទេសប៉ូឡូញនៅក្នុងថ្ងៃឈប់សម្រាកដល់ទី4 We use the past simple to talk about things that are not real in the present or future. So we use it with the second conditional and afterward like with. ពួកយើងប្រើ past simple ដើម្បីនិយាយអំពីអ្វីដែលមិនពិតនៅក្នុងពេលបច្ចុប្បន្នឬក៏អនាគតដូច្នេះហើយប្រើវាតាមលក្ខខណ្ឌទី2និងបន្ទាប់ពីពាក្យប្រាថ្នាពាក្យ wish ឧទាហរណ៍ I wish I had more time ខ្ញុំសូមឲ្យខ្ញុំមានពេលវេលាបន្ថែមទៀតឧទាហរណ៍មួយទៀត If I won the lottery I would buy a house If I won the lottery I would buy a house បើសិនបើជាខ្ញុំឈ្នះឆ្នោតខ្ញុំនឹងទិញផ្ទះ So ពាក្យ if គឺជាពាក្យបើសិនបើនេះគឺវានឹងមិនអាចឬក៏មិនវាសឹងតែមិនអាចទៅរួចទេ Note for regular words add ed to the root form of the word or just add d if the root form ends in an e សម្រាប់កិរិយាសព្ទធម្មតាបន្ថែម ed ទៅទម្រង់ដើមនៃកិរិយាសព្ទឬក៏គ្រាន់តែថែម d បើសិនបើទម្រង់ដើមនោះបញ្ចប់ដោយអក្សរ e ឧទាហរណ៍ខ្លះៗនៅខាងក្រោមនេះដូចជាពាក្យ play យើងបន្ថែម ed នៅខាងក្រោយ tape យើងបន្ថែមតែ e បន្ថែមតែ d ទេដោយសារតែវាបញ្ចប់ដោយ e listen យើងបន្ថែមlistened ed push លើបញ្ចប់ដោយ e យើងបន្ថែម only d អូខេចូលមកដល់បន្ទាប់ for irregular words things get more complicated the simple past tense of some regular word looks exactly like the root form សម្រាប់កិរិយាសព្ទមិនទៀងទាត់វាកាន់តែស្មុគស្មាញទៀតហើយព្រោះអី present simple នៃកិរិយាសព្ទមិនទៀងទាត់មួយចំនួនហ្នឹងគឺវាមានទម្រង់ដើមមកវាដូចជាទម្រង់ដើមមកឧទាហរណ៍ពាក្យខ្លះ put ទៅ put ទៅដែរ cut ទៅ cut ទៅដែរ set ទៅ set ទៅដែរ cost ទៅ cost ទៅដែរ hit ទៅ hit ទៅដែរអូខេចូលមកដល់ចំណុចបន្ទាប់ទៀតFor another irregular words
including to be the simple past form are more erected សម្រាប់កិរិយាសព្ទមិនទៀងទាត់ផ្សេងទៀតរួមទាំង to be ហ្នឹងទម្រង់អតីតកាលធម្មតាគឺខុសគ្នាដាច់ហ្មងឧទាហរណ៍ពាក្យខ្លះៗដែរ see ទៅជា saw build ទៅជា built go ទៅជា went do ទៅជា did rest ទៅជា rose សម្រាប់ to be am is are ទៅជា was ឬក៏ were យើងមកដល់ចំណុចទី3គឺយើងនិយាយអំពី practice គឺការអនុវត្ត put the words into the correct form simple past put the word into the correct form simple past ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ពីអ្វីដែលខ្ញុំបានពន្យល់នៅខាងលើនេះហើយអ្នកទាំងអស់គ្នានឹងយកវាមកអនុវត្តនៅឧទាហរណ៍ទាំងអស់គ្នានេះហើយពាក្យខ្លះនៅក្នុងនេះខ្ញុំមិនបានបង្ហាញនៅខាងលើទេអញ្ចឹងហើយអ្នកទាំងអស់គ្នាអាចទៅ check មើលនៅតាមប្រព័ន្ធអ៊ីនធឺណិតផ្សេងអូខេយើងចូលមកដល់ practice ទី1 Last year I spent my holiday in Ireland Last year I spent my holiday in Ireland យើងកន្លែងនេះយើងមានពាក្យ spend ប៉ុន្តែយើងត្រូវប្រើវាឲ្យទៅជា past simple so កន្លែងនេះយើងដាក់ spent Last year I spent my holiday in Ireland ឆ្នាំមុនខ្ញុំបានចំណាយពេល holiday របស់ខ្ញុំនៅប្រទេសអ៊ីរឡង់ទី2 it be great កន្លែង be នេះគឺជា verb to be so verb to be មួយណាដែលប្រើជាមួយនឹង it យើងត្រូវប្រើ was it was great វាបានល្អណាស់ទី3 I travel around by car with 2 friends and we visit lots of interesting places I travel around by car with 2 friends and we visit lots of interesting places okay កន្លែងនេះយើងដាក់ travel និង visited I traveled around by car with 2 friends and we visited lots of interesting places ពួកយើងបានជិះឡានជុំវិញជាមួយនឹងមិត្តភ័ក្តិ2នាក់ហើយពួកយើងក៏បានទៅទស្សនកិច្ចនៅកន្លែងដែលគួរឲ្យចាប់អារម្មណ៍ជាច្រើនទី4 In the evenings we usually go to a pub In the evening we usually go to a pub កន្លែងនេះយើងដូរពី go ទៅដាក់ went In the evenings we usually went to a pub ជារៀងរាល់ពេលល្ងាចពួកយើងតែងតែទៅ pub មួយកន្លែងទី5 One night we even learned some Irish dance One night we even learned some Irish dance so កន្លែង learn នេះយើងដាក់ learn ថែម ed One night we even learned some Irish dance នៅយប់មួយយើងថែមទាំងបានរៀនរបាំអ៊ីរឡង់ទៀតផងទី6 It not rain a lot It not rain a lot so កន្លែងនេះយើងដាក់ did not rain so it did not rain a lot It did not rain a lot គឺមានន័យថាវាមិនបានភ្លៀងខ្លាំងទេទី7 We see some beautiful rainbows កន្លែងនេះយើងដូរពី see ទៅដាក់ saw We saw some beautiful rainbows ពួកយើងបានឃើញឥន្ទនូដ៏ស្រស់ស្អាតទី8 Where spent you your last holiday so កន្លែងនេះយើងមានពាក្យ spend មានពាក្យ you កន្លែងនេះយើងដាក់ Where did you spend your last holiday Where did you spend your last holiday
គឺមានន័យថាតើអ្នកទៅចំណាយពេលកន្លែងណាសម្រាប់ holiday ចុងក្រោយរបស់អ្នកអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះ